កំណាប់មួយបត់ផ្ញើជូនហ៊ុនសែនរៀសជេរបែកសែងសែនធ្វើមុខឌឺរៀសជេររាល់ថ្ងៃសែននៅមិនឈឺសែនអើយកុំឌឺសែនថោកពេកក្រៃសែនថាអភិវឌ្ឍបានគ្រប់ទិសទីលក់ខ្ទេចលក់ខ្ទីដីខ្មែររៀសឯងលក់ទាំងកោះត្រល់អង្គរខ្លួនឯងសែនអើយកុំក្តែងសែនថោកខុសស្មានចាំជំរាបទៅអាខៀវកញ្ញរិទ្ធអាគោជោគបហ៊ុនសែនអីបន្តិចទៀតល្អមើលល្អលេងហើយក៏ល្អជាប់គុកដែរព្រោះជាប់គុករបស់គ្នាឯងខៀវកញ្ញរិទ្ធស្អីហ្នឹងជួយលួចស្លឹកស្នោតកាយស្លឹកស្នោតឲ្យគោជោគបផ្សព្វផ្សាយអីតិចទៀតល្អមើលល្អជាប់គុកឯងព្រោះឯងតិចទៀតហើយឥឡូវផុសតាំងគេមានហើយទាំងវិតអូទាំងអីថតពួកឯងទុកតិចទៀតផ្សព្វផ្សាយតាម Facebook ទាំងអស់ឲ្យប្រជាជនខ្មែរចាប់ពួកឯងមកបាច់ធ្វើឲ្យតឡាការទាំងចាប់ពួកឯងចូលផ្ទះពួកឯងដើម្បីចាប់ពួកឯងដាក់គុកហ្មងបាទនេះទៀតតែរហូតតែកន្លែងឈរជើងបានពួកទាំងអស់គ្នានេះសូមជំរាបទៅពួកឯងដែលជាកូនចៅហ៊ុនសែនហ្នឹងតិចទៀតចាប់គុកទាំងអស់គ្នានឹងគ្មានណាគេរត់រួចទេពួកអាចចាប់គុកបាក់បត់ជាតិបានហើយនិយាយសំប្រាប់ទៅលោកហ៊ុនសែនដកអាឈៀងវុនចេញពីមន្ត្រីរដ្ឋាភិបាលបានមិនចង់ឲ្យប្រជាជនរិះគន់ច្រើនយ៉ាងនេះទេព្រោះវានិយាយបានក្មេងថ្នាក់ទី1ប៉ុណ្ណឹងនេះសម្ដីវានិយាយមកអន់នឹងឆ្កែទៀតវាថាការកាប់បំផ្លាញដីឈើគឺល្អសម្រាប់សេដ្ឋកិច្ចអបកាត់យកស្អីបើកាប់បំផ្លាញដីឈើទឹកចំនួនលិចប្រជាជនពងអាប្រជាជនកំពុងតែទៀមទាជំនួយអកក្បាត់រហូតមកទៅចែកផងវាថាល្អសម្រាប់សេដ្ឋកិច្ចនេះអាឆ្កែឈៀងវុននេះដល់អាឈៀងវុនចាញ់ព្រាមលោកហ៊ុនសែនបើមិនចង់ឲ្យប្រជាជននិយាយច្រើននេះទេរិះគន់ច្រើននេះទេដល់អានឹងចាញ់រឿងរបស់វិធានការក្នុងរដ្ឋាភិបាលទេលោកហ៊ុនសែនឯងមិនហ៊ានដកអាឈៀងវុនលោកឯងឆ្កែសតឲ្យលោកហ៊ុនសែនហើយបានហើយគឺលោកសែនលោកស្មានតែប្រាក់នេះអាចទិញទឹកចិត្តខ្ញុំបានហើយលោកយល់ច្រឡំហើយខ្ញុំមិនដូចជាលោកផ្លាស់តែប្រាក់មិនទិញទួយហ៊ានក្បត់នឹងប្រទេសជាតិខ្លួនឯងទេព្រោះជនជាតិយួនតាំងពីភ្ញៀវរហូតមកខ្លាចជាម្ចាស់ផ្ទះភ្នំពេញសៀមរាបភ្នំបូកគោកោះត្រល់សិតសឹងតែជាដីខ្មែរទាំងអស់ហើយដើម្បីក៏ជនជាតិយួនយកមើលកន្លែងហើយយកមួយកន្លែងទៀតលោកក៏ព្រោះតែមានជនជាតិខ្មែរដូចជាលោកមិនជួយជនជាតិខ្មែរវាមិនសំខាន់នោះទេប៉ុន្តែលោកចេញមុខការពារយួនជួយយួនតែលោកធ្វើនេះសមជាជនជាតិខ្មែរទេសមជាជនជាតិខ្មែរទេផ្ដេសផ្ដាស់ណាថ្ងៃក្រោយប្រជាជនខ្មែរមិនចង់ជួបមុខលោកសែនអីទេឆាប់ចេញពីតំណែងឲ្យកាន់តែឆាប់កាន់តែល្អបានហើយសូមជំរាបទៅពួកអអ្នកវិភាគនិងពួកអាក្បត់ជាតិនៅក្នុងប៉ុស្តិ៍ទូទស្សន៍ខ្មែរខាងគណៈបកប្រជាជនថាធ្វើឆ្កែបំរើយួនរាប់ឆ្នាំហើយល្មមភ្ញាក់ខ្លួនហើយឥឡូវប្រជាជនខ្មែរសប្តាហ៍ថ្ងៃនេះគេយល់ដឹងគេសាមគ្គីគ្នាណាអ្នកក្បត់ជាតិអីគេជេរគេស្អីគេស្អប់ណាពួកនេះពួកក្បត់ជាតិនៅក្នុងប៉ុស្តិ៍ទូទស្សន៍នៅក្រៅឯក៏ដែរនៅខាងគណៈបកប្រជាជនគេដឹងថាកក់ចេញមកខ្មាស់គេដែរឃើញមុខចាប់ដល់ចាល់ហើយឥឡូវគាត់នេះនឹងប្រជាជនចង់វាយកំតិចទូទស្សន៍ចោលទូទស្សន៍ផ្សាយមិនពិតទូទស្សន៍ផ្សាយអត់បានការចោលវាយកំតិចចោលទូទស្សន៍ចង្រៃតែសិនតែមានទូទស្សន៍សង្គ្រោះជាតិវិញទូទស្សន៍ហ៊ុនសែននេះឈប់មើលបដ ாய் បានហើយជំរាបលានេះលោកហ៊ុនសែនឃើញក្មេងវត្តទីបាយលោកធំឆ្អឹងអីឥឡូវវាយលោកប្រើតែហ៊ានវាយលោកឲ្យវាយយ៉ាងនេះបានដឹងគុណលោកអីក៏ប្រើតែហ៊ានឲ្យវាយលោកយ៉ាងនេះអីវាអាក្រក់មើលណាសែនអើយទីបាយលោកអត់ដឹងគុណលោកអត់ដឹងគុណហូជីមិញឯណាអានេះលេបតបាក់ទឹកដីឲ្យហូជីមិញមកអានេះកាត់កោះកាត់អីឲ្យទៅយួនយ៉ាងស្រួលមកហើយនេះវាអន់យើងស្ដាប់ទៅទៀតស្ដាប់ទៅចេះស្រឡាញ់សម្បកហើយនេះមិនចេះស្រឡាញ់ប្រទេសជាតិខ្លួនឯងទេអាសានឹងហើយយកឯងចោះពីដំណើរឆាប់ទៅបានប្រជាជនខ្មែរខឹងសបាយូប្រយ័ត្នងាប់ភាសាប្រជាជនហើយកុំឲ្យដូចមាត់ប្រជាជនថាងាប់ដូចកាហ្វេចាំទុកឲ្យហ៊ុនសែនវាឈៀងវុនអាដំឈៀងវុនយ៉ាងណាយើងវាថាកុំឲ្យនិយាយវិភាអត់គ្រប់ទឹកចឹងវាពិបាកស្ដាប់ណាបើនិយាយអាវិភាចោលអាវិភាបោកប្រាស់ប្រជាជនខ្មែរដល់ស្រួលស្ដាប់ជាងទៅអានេះផាត់ស៊ីអ្នកចាស់វាមើលទៅស្ទើរតែមានអ្នកចាក់ស្រាឲ្យវាអាឈៀងវុននេះមុខដូចយួនចឹងទៅហ្នឹងចាក់បានធ្វើការងារធំនៅស្រុកខ្មែរដែរអាយួនកតោបអើយអាឈៀងវុនប្រកាច់យកអាងាប់និយាយបានក្មេងថ្នាក់មន្ត្រីផងអើយនិយាយមិនខុសដែរនិយាយខុសច្រើននិយាយពីសភានៅក្នុងប៉ុស្តិ៍រដ្ឋយោនិយាយខុសច្រើនថ្ងៃក្រោយបើគេហៅទៅសភានៅក្នុងវិទ្យុអីមិនបាច់ចាំទៅមើលថានិយាយបានដូចឆ្កែនិយាយមកអាម៉ាស់មុខវាអាម៉ាស់មុខទៅដល់គណៈបព្វជិជនទៀតណាបានហើយជំរាបលាជំរាបសួរពុកម៉ែបងប្អូនខ្មែរទាំងអស់ហើយយួនវាកំពុងតែបំផ្លាញខ្មែរយើងដោយនេសាទត្រីបឹងបួរទលេអីហ្នឹងវានេសាទត្រីឲ្យម៉ត់ឲ្យអស់ខ្ទេចខ្ទីតែម្ដងហើយវាក្របមកវាចាំត្រីដើម្បីយកមកលក់ឲ្យខ្មែរយើងទិញឆ្លាតណាស់វាចាំត្រីដើម្បីលក់ឲ្យខ្មែរយើងពីព្រោះវានេសាទត្រីអស់ពីទលេពីអីអស់ទៅវាចាំមកត្រូវប៉ាន់នឹងត្រីវាចាំនឹងមកប៉ានេះខូចណាស់បើយួនកតោប
Chẳng xong bom ôn khmer ấy khuyên vô để sạp thấy ấy thử cúp thử đâm thmô ấy cúp ở tích tụ với đàn đó mà về để sạp biết biết trong phép bom ôn khmer xong thì nôm tô ai lục hôn xa nâng chặt vô ăn tàu với khó bạc lên dọc khmer này phong mà còn thơm bán cho chân đi đầm này nữa mình chặt vô đây thơm vô đầm tay ạc mặt tiệm đáy khmer xong nhà xa chê ta ai đóng chiên bồn cho nhà vô đấy xa chiên bồn nó nghe vậy thà bà nhạc plon đây nó nghe ai cầm phở biệt sao của anh nhạc plon đây bị chê đi khmer này bằng cọ bài cái lá cầm ai phở biệt sao người ta bị nó người lừa vô ai mà vậy ta bị chào chứ trong xu về ta ba cái lụt lan về lụt đầy về vậy ta cái nó sky lụt đầy về lụt lan về mình cái là này chào ai cái vậy ta cháo trong ai cái vậy bách ta trong ai vậy sky lụt sky ấy rằng này sky phát mà chiêm quần nghe rồi qua khang cái nạ phạm chia cho nên bây giờ miền hiện sau bán đang chơi chén này quả này từ quả vòng bái quả khang cái nạ phạm chia cho nên sky phát mình mà tiếp bật cái quả này bạn đọ trên on này ngay khỏi bị chia chân khmer khăng petต่อมาchia chân khmerสามเกย์เนี่ยอ๋อมาสำได้จะการหลบคนซ้ายเลยจิตเมียนไอเรียกนั่งต่อว่าอยู่มือกับตัวแล้วก็มัดเธอปฏิกรรมเฉินดองเป็ดเธอเฉินไปกันเนี่ยดำน้ำซ้ายคือในเรือหลบคนซ้ายมาไปchia chânวางเพื่อตั้งใจมือหลบคนซ้ายมาไปหาจะเนี่ยดำน้ำซ้ายเหมือนกันแต่หลบคนซ้ายจ้าเริ่มจ้าถัดในเรือไปchia chân khmerต่างอ๋อสามเกย์เนี่ยtrong phần ly rộp mơn này ai nè này cà phê là con san có nghe cầm lăng chia chân này xong thẹp là con san này sắp bà rồi chia chân khang nè chia chân mà lấy khang là con san khang nè ba này nghiệp liền nghiệp xuống hơn chán vậy nhâm chia sky vật nôm chia sấy nơi vật nôm nó nhâm chia đây đây nhâm trong chia sky mà ra con san đặt lại nó quả sky trăm vài chia chân khmer nè phần ly tẹtกับบังไปไอ้คลายเจจนกุบใบกว่ากุบใบนั่งว่าสกายย้อนกว่าสกายย้อนนั่งกันไอ้พวกสกายย้อนกาปีลานตัดเจอไหมคลายเจจนดัดแต่คนซ่านั่งกันแต่กำหนดแต่คนซ่านั่งกันเหรอสกายย้อนพวกไอ้บ้านแกขายแบบมาว่าสกายย้อนไอ้บ้านแบบมา60 มื้อในก็มันเลี้ยนมาคอมราคนซ่าพวกบอสเชียอย่างนี้บ้านจ้องใหญ่มาคนซ่าเยอะบ้านขมาจำเอาสังคมยำพวกเป็นลิงแต่กาเปลี่ยนยูรอมันไตรอัดขบตัดได้เจียนยูรอมันไตรกบดเชียดจังเป็นลิงต่างอ้อนั่งก็เจ้ารวมกบดเชียดถึงมวยยูรอมันไตรได้แต่กาเปลี่ยนบุกโกลกบดเชียดให้เจียบุกโกลได้เจียจนขมาอัดความโตอัดเป็นจัดไอ้ลานตัดไอ้เป็นลิงโยมดักในตีเลียนเจียทับตายเธอเมื่อตายเจียจนขมานั่งคือจิตกายคนซานจังไรโยไอ้ก็ไงนามวยเจียจนขมาบะเบาไวงอบได้คนซานอย่างนี้ไอ้กับดาเลยนะแต่ไอ้อยากจะจนดันคำเลยขมาสมบีไอ้กรามปราบไปคนซานไงอยู่บ้านน่ะคนซานไอ้ยัดงบยัยทำไมลูกทำหนังซีนึงกดกึศยาหนาพองทำไอ้คนซานเถินอยู่ดอมไตรไอ้บ้าคนซานเถินอยู่ดอมมันไตรกับปรามชนามเตี้ยอันเลี้ยยัยกับขมาลูกทำหนังซีไอ้เติบซ้อมอยู่ดอมมันไตรเปิดประกอบได้ไปเชียจนบอสนาไอ้เปิดประกอบชนะได้ชันเตะเรียกเปิดประกอบเหมือนแม่นลุยบอลล้อมได้ลูกคนซานเลยลูกคนซานเขมียนเชียจนนายคือความโตเล่าเพื่อลูกคนซ้ายนั่งตักกระบาดกระหอมเธอตายโดยตะเคียนนั่งคือโดยตายอำนาจเนี่ยอำนาจเต้นไปล้อมอย่างไรซ้อมลูกซ้อมนั่งเซนโรคอันดากุมปีอันดาจิตมาช่วยบ้านกับเอาลูกคนซ้ายเธออยู่รำไตรอัดสอบฉบับแบบนี้จังประเทศมาเธออัดรอได้เก่งสารเรียบเรียยายคนซ้ายยายทาเป็นได้นี่กันนะตะนาจังชนะซ้อมเธอเทียนรักเพี้ยไอ้ดอกเป้นะปะกิทายคนสานเว้นเงินบ้านะจังชนะสมเธออยู่รำไตรไอ้จังชนะจะบ้าขันแรกจังหนึ่งใบมันด้วยเคลียร์กี่ใบเนี่ยตาเลยอยากสมเธออยู่รำมันไตรพ้องสมเธอเป็นเทียนกับเพียพ้องเธอแต่เคลียร์เรียนมาสายนี่เว้ยเชียร์เรียพ้องเชียร์เดี๋ยวไรคังสบายลูกคนสานอะไรนะเวลาถ่ายกระบาดดำทมอลูกคนสานไอ้จัดมือแล้วลูกคนสานจังใจดีดำนายอ้อจะเชียร์กังกระบาดมาดำทมอยบอกเชียร์จุนบายบายแล้วไปเชียร์จนขมาหนึ่งขย่มจองสู้ลูกคนตายคาตาตาประกาศคณะกรรมการถึงรอหรือคณะกรรมการไอ้จะเรียกดำใบไฟเราการเปิดในการบอชนาไอ้ก็ลูกไอ้นัดหินคณะกรรมการนั้นคลายก็แยกสิมันไม่ให้บ้านลูกไอ้คลายดำจองเรียกอัดโนมอย่างนี้ต้องใส่กับลูกไอ้จานเนี่ยบ้านนัดหินประกาศคณะกรรมการบ้านนั้นต้องใส่กับลูกไอ้จานเป็นประกาศมั่งบ้านนัดหินประกาศบ้านลูกไอ้เนี่ยลูกไอ้เฮียนเอาคณะปะสังครูเชียร์เกย์ประกาศคณะกรรมการไอ้จะเรียกจำลองทั้งบ้านนั่นลูกไอ้จานมั้งลูกคนตายคณะเกียรติอัคราทั้งไม่ก็คณะปามเชียร์จนไอคลาไม่หนุกคนแสน
លោកហ៊ុនសែនឯងចាញ់ហើយឥឡូវចាក់ឈ្នះឆ្នោតក៏អត់ធ្វើបន់ឬក៏លោកឯងចាញ់ទេមកទៅធ្វើបន់ហើយលោកហ៊ុនសែនជំរាបនេះលោកជុនច័ន្ទបតសុភារុខៃសិផានៅក្នុងវិទ្យុអាស៊ីសេរីខ្ញុំលើលោកខៃសិផាហ្នឹងមួយម៉ាត់ណាក៏សម្ដេចដេជោមួយម៉ាត់ណាក៏សម្ដេចដេជោលើសម្ដេចដេជោអង្គឆេងអាសម្ដេចដេជោនឹងងាប់4 10ឆ្នាំហើយនៅតែនិយាយឈ្មោះវាទៀតអាដេជោសែនងាប់4 10ឆ្នាំនឹងនិយាយច្រើនដល់ណាទៀតអាសម្ដេចដេជោនឹងងាប់ហើយសពខ្លាចជាផេះខ្លាចជាបលីដីអស់ហើយនឹងនិយាយដល់ណាទៀតលើកជាងអភ័យសិផាមកកាន់យើងហើយអភ័យសិផាឲ្យហៅមេដឹកនាំថ្មីដែរហើយនៅកាន់ដេជោដល់ណាអាដេជោនោះបាទដៃចូលនឹងបាននៅក្នុងបថៅក្នុងអញ្ញូទេបានសំដៃនឹងត្រូវតែមួយក្នុងបថៅក្នុងអញ្ញូហ្នឹងបានអាភ័យសិផានថ្ងៃគាត់កំលើកជើងឲ្យដៃចូលនឹងទេអាដៃចូលនេះស្កាយសតអាស្កាយយួនហ្នឹងហ៊ុនសែនហើយរងថ្ងៃនេះគឺកុម្មុយនីសផ្ដាច់ការហើយហ៊ុនសែនហើយប្រជាជនទូទាំងប្រទេសនៅក្រៅប្រទេសគេស្គាល់ពីទង្វើកុម្មុយនីសផ្ដាច់ការអាក្រក់ជួយជាតិរបស់ហ៊ុនសែនអាចជាបុគ្គលក្បត់ជាតិយកតែហ៊ានយកអីតែគាត់វាំងធ្វើបាបស្ដាច់ឲ្យថាការពារស្ដាច់នេះអាបាច់យកហ៊ុនសែនញ៉ៃនេះមានណាគេចង់ធ្វើឃាតស្ដាច់ណាបានយកទៅហ៊ានទៅដាក់ហ្នឹងនេះអាប្រកាសយកស្មានតែគេចង់ធ្វើឃាតស្ដាច់ហើយរងថ្ងៃហ្នឹងគេឆ្លាញ់គោរពស្ដាច់មិនដូចឯងយកតែទៅហ៊ានធ្វើបាបស្ដាច់គាត់ណាប្រជាជនយកញ៉ាត់ទៅថ្វាយស្ដាច់ដាក់ទៅហ៊ានរៀបរៀងអត់ឲ្យប្រជាជនចូលទៅថ្វាយគុំស្ដាច់យកញ៉ាត់ថ្វាយស្ដាច់អាប្រកាសយកឯងនេះគង់ថ្ងៃណាស្លាប់ឯអាសែនហើយមកជាប់គុកទៅគ្រួសារណាហ៊ុនសែននឹងជាប់តែឯងជាប់គុកទៅគ្រួសារទាំងកូនចៅទាំងអស់នេះខ្ញុំជាជនជាតិខ្មែរមួយរូបតាមអាណត្តិប្រជាជនខ្មែរដែលរស់នៅក្នុងទីក្រុងភ្នំពេញខ្លាំងណាស់ដោយឃើញសពថ្ងៃនេះដោយប្រជាជននៅទីក្រុងភ្នំពេញប្រៀបដូចជាអ្នកជាប់គុក